បាទនេះគឺជាសកម្មភាពព្រះអង្គសាមណេរភិក្ខុវត្តប្រាសាទនាងខ្មៅកំពុងតែរៀបចំតកាយបាទដើម្បីទៅធ្វើវត្តបដិបត្តិចំពោះព្រះមេគុណខេត្តនៅខេត្តតាកែវបញ្ជាក់ផងដែរថាវត្តប្រាសាទនាងខ្មៅនៅក្នុងព្រះប្រាសាទនេះគឺមានចំនួន350ព្រះអង្គឥឡូវនេះពេញម្លានហើយបាទពេញម្លានហើយនៅទាំងអស់4ឡានបាទឯនោះ1 2 3ហើយនឹងនេះមួយទៀត4ឥឡូវនេះព្រះអង្គកំពុងរៀបចំកាយដើម្បីទៅធ្វើវត្តបដិបត្តិចំពោះព្រះមេគុណខេត្តតាកែវបាទបន្តិចទៀតនេះគឺនឹងចេញដំណើរទៅហើយខ្ញុំក៏ចេញដំណើរទៅដែរដើម្បីទៅផ្តិតយករូបភាពវីដេអូដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់ទស្សនាបាទម៉ោងទឹមតែម៉ោង11ទេតើតែរៀបចំពីឥឡូវទៅតន់ពីព្រោះគ្នាច្រើននឹងស្រាប់ហើយពុកម៉ែបងប្អូនតើតែរៀបចំពីស្មានឹងទៅបាទហើយតើជុំគ្នាមែនតែនទាំងភិក្ខុទាំងសាមណេរនឹងបន្តដំណើរទៅទីរួមខេត្តតែម្ដងបាទបាទបញ្ជាក់ផងថា350ព្រះអង្គបាទ350ព្រះអង្គបាទប្រាសាទនាងខ្មៅនៅក្នុងព្រះប្រាសាទនេះក៏មានប្រសង់ចំនួន350អង្គនេះយើងមានអង្គរក៏ក៏យើងយកទៅដើម្បីប្រគេននៅវត្តព្រះមេគុណទាំងអស់ប៉ុន្មានបាយបងអង្គ1 2 3 4 5 6 7 8 9 10 10បាយហើយមានទេយទានមានមីមានសៀងភេសជ្ជៈផ្សេងផ្សេងដើម្បីទៅប្រវណ្ណាក៏ដូចជាទៅប្រគេនចំពោះប្រសង់ដែលគង់នៅវត្តតំនៅទីរោងខេត្តវត្តប្រមេគុណមានទីជាទីមួយចំនួនបានមកដល់ចំណុចនេះខ្ញុំក៏កាត់យកមកជិះទៅតាមផ្លូវតាមភ្នំជីសូបាទដើម្បីឈ្មោះទៅរកទៅវត្តអឺ
ព្រះអនុគុណស្រុកចំរោងព្រះអង្គមានព្រះនាមថាសំសុផលពីវត្តប្រាសាទនិងខ្មៅមកវត្តព្រះអនុគុណប្រមាណជា6ទៅ7គីឡូបាទដែលផ្លូវបំបែកពីភ្នំជីសូមកវត្តទួលរវៀងវត្តនោះមានឈ្មោះថាទួលរវៀងបន្តិចទៀតដល់ហើយព្រោះជិះមិនតិចទេដល់វត្តហើយឥឡូវឃើញវត្តពឹមពឹមហើយនៅខាងស្ដាំដៃហ្នឹងគឺវត្តទួលរវៀងដែលជាវត្តរបស់ព្រះអនុគុណកាត់ចូលយើងកាត់ចូលទៅក្នុងវត្តហើយក៏បន្តអំពីកាត់ចូលទៅក្នុងវត្តទៅក៏បានរៀបចំព្រះអង្គសាមណេរភិក្ខុដើម្បីឡើងទៅលើសាលាធម្មសភាដើម្បីធ្វើកិច្ចវត្តចំពោះព្រះគ្រូព្រះបិស័កព្រះបិតាសង្ឃនៅក្នុងស្រុកសំរោងបាទបញ្ជាក់ផងដែរបន្ទាប់អំពីវត្តទួលរវៀងនេះរួចយើងនឹងបន្តដំណើរទៅទីរួមខេត្តបន្តទៅទៀតដើម្បីទៅថ្វាយបង្គំជោគវត្តបដិបត្តិចំពោះព្រះអង្គគ្រូព្រះមេគុណខេត្តតាកែវតែម្ដងបាទឥឡូវយើងចូលមកនៅក្នុងវត្តហើយហើយបន្ទាប់អំពីចូលក្នុងវត្តហើយមានអ្នកលក់ឆ្នាំងលក់ក្អមលក់សម្ភារៈនៅសម្រាប់នៅវត្តបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ឥឡូវនេះមុននឹងទៅវត្តទីរួមខេត្តតាកែវយើងមកព្រះលោកគុណក្នុងសំណោសិនបន្ទាប់អំពីចេញពីវត្តលោកគុណក្នុងសំណោបានព្រះអង្គគ្រូព្រះអង្គនឹងមុនទៅកាន់ទីរួមខេត្តតែម្ដងដើម្បីធ្វើវត្តបដិបត្តិខែមន្តសន្តរដូវដើម្បីប្រវរណាអង្គគ្រូដើម្បីចូលទៅកាន់ព្រះវិហារអត់ចំនួនត្រៃមាស3ខែឥឡូវនេះបងប្អូនទាំងអស់គ្នាបានទស្សនាអញ្ចឹងនៅវត្តព្រះអនុគុណព្រះអនុគុណស្រុកសំរោងដើម្បីប្រវរណាអង្គគ្រូមានព្រមានថាសន្តិផលបាទនេះទស្សនាជាមួយខ្ញុំដូចតទៅបាទដោយបងប្អូនទាំងអស់គ្នាបានទស្សនាអញ្ចឹងមុនពីប្លង់ដំបូងគឺប្លង់នៅវត្តប្រាសាទនាងខ្មៅឥឡូវនេះមកដល់វត្តព្រះអនុគុណស្រុកសំរោងហើយបាទហើយខាងនោះគឺព្រះអាចារ្យហើយឡានចំនួន4ឡាន5ឡានទាំងឡានសម្ភារៈបាទឥឡូវនេះកំពុងតែលើកសម្ភារៈដើម្បីតម្កល់ដើម្បីបវារណាព្រះអង្គដែលគង់នៅវត្តព្រះអនុគុណជាកិច្ចវត្តរបស់ព្រះសង្ឃព្រះអង្គគ្រប់រូបដើម្បីនឹងធ្វើកិច្ចបដិបត្តិចំពោះព្រះអនុគុណដែលជ្រកនៅក្រោមម្លប់របស់ព្រះអង្គក៏ត្រូវធ្វើការបវារណាក៏ដូចជាយកវត្តបដិបត្តិចំពោះព្រះអង្គគ្រូផងដែរThank you.
ហើយប្រសាទនៅក្រៅទៅពីអត់បានបាទមិនត្រូវទៅទៅពីអត់ដើម្បីបានធ្វើតែគាត់ទីយកគាត់នឹងសំនៅអបាកំពុងមានព្រឹត្តិការណ៍ក្នុងកិច្ចការសរុបតាមបាទនឹងសិក្សារៀនសូត្រទៅវិន័យនៅក្នុងព្រះពុទ្ធសាសនាក្នុងថ្ងៃនេះផងដែរក៏សកម្មសិទ្ធិវត្តសាស្ត្រមានខ្មៅក្នុងឆ្នាំនេះដែល380ព្រះអង្គបានអរគុណយោស្ម័នទេបានរួមរងគ្នានិមន្តមកពីវត្តប្រាសាទនឹងខ្មៅមកកាន់វត្តទួលរវាងជាទីគង់របស់អធិមាសូមចាស់គោរពអង្គដើម្បីក្រាបថ្វាយឡើងយើងបងទីព្រះពុទ្ធសកលមានរបស់ទីគង់ហើយព្រះអង្គព្រះសង្ឃយើងអង្គមេត្តាប្រកបព្រះសង្ឃមកមកអង្គធំព្រះសង្ឃក៏ត្រូវតែពីរដងបានត្រូវនឹងមកនេះអនុបកណ្ណាបុណ្ណាមជួរណាបងដល់ទៅសុំអនុញ្ញាតណា